លោកដូណាល់ត្រាំនិយាយថាលោកខឹងនឹងលោកពូទីនគឺខឹងយ៉ាងខ្លាំងតែម្ដងជុំវិញការលើកឡើងថ្មីរបស់ពូទីនអំពីប្រធានាធិបតីអ៊ុយក្រែនសេឡេនស្គីការខឹងដ៏ខ្លាំងនេះបានកើតឡើងបន្ទាប់ពីមានការអត្ថាធិប្បាយមួយរបស់លោកពូទីនកាលពីថ្ងៃសុក្រប្តាហ៍មុនអំពីភាពចាំបាច់នៃរដ្ឋាភិបាលអន្តរការថ្មីក្នុងប្រទេសអ៊ុយក្រែនលោកត្រាំបានឆ្លើយតបដោយលើកឡើងថាលោកនឹងដាក់ពន្ធបន្ថែមទៀតលើប្រេងរបស់រុស្ស៊ីប្រសិនបើទីក្រុងម៉ូស្គូធ្វើឲ្យបរាជ័យក្នុងកិច្ចខិតខំប្រឹងប្រែងរបស់អាមេរិកក្នុងការចរចាបិទឈប់បាញ់នៅអ៊ុយក្រែនប៉ុន្តែក្នុងការអត្ថាធិប្បាយថ្មីរបស់លោកដូណាល់ត្រាំក្រោយមកទៀតលោកលើកឡើងថាលោកពិតជាខកចិត្តនឹងលោកពូទីនប៉ុន្តែលោកជឿថាលោកពូទីននឹងត្រឡប់មកល្អនឹងលោកវិញមិនខានទន្ទឹមនឹងនេះលោកត្រាំក៏បានស្ដីបន្ទោសលោកសេឡេនស្គីជុំវិញការមិនយល់ព្រមលើកិច្ចព្រមព្រៀងរ៉ែធម្មជាតិជាមួយសហរដ្ឋអាមេរិកដែរយ៉ាងណាក៏ដោយសង្គ្រាមនៅអ៊ុយក្រែននៅតែបន្តដោយរុស្ស៊ីនៅតែបន្តវាយប្រហារទីក្រុងខាគៀវរបស់អ៊ុយក្រែនពេញពីយប់ជាប់គ្នាបាទនេះគឺជាចំណុចរបត់នៃទំនាក់ទំនងរវាងលោកដូណាល់ត្រាំនិងលោកពូទីនតើការចរចាទម្លាក់អាវុធអាចនឹងបរាជ័យដែរទេ